អូខេសួស្តីពុកម៉ែបងប្អូនទាំងគ្នាស្វាគមន៍មកកាន់ Channel Cake Money Online អូខេថ្ងៃនេះដែរខ្ញុំមាន website ថ្មីមួយទៀតសម្រាប់ចែកជូនពុកម៉ែបងប្អូនទាំងគ្នាគឺវាពិតជាលយមែនទែនហ្នឹងហើយសម្រាប់ការរកលុយ free ដែលយើងអាចរក Bitcoin ចូលទៅក្នុងកបោបលុយភេយាររបស់យើងបានគឺ free ក៏យើងចោះឈ្មោះហើយຕົកចោលគឺយើងបានលុយបាន Bitcoin free free ជាមួយនឹង website មួយហ្នឹងអូខេគឺ website មួយហ្នឹងគឺល្អមែនទែនហ្នឹងហើយបើសិនជាពុកម៉ែបងប្អូនតោះគ្នាចាប់អារម្មណ៍ហ្នឹងហើយកុំភ្លេចចុះឈ្មោះនៅខាងក្រោម description របស់ខ្ញុំខ្ញុំនឹងដាក់ link ដើម្បីឲ្យពុកម៉ែបងប្អូនតោះគ្នាចុះឈ្មោះទាំងអស់គ្នាអូខេហ្នឹងហើយតោះឥឡូវខ្ញុំលើកនិយាយទៅខ្ញុំនេះខ្ញុំយកបោកលុយភេយាមួយដើម្បីឲ្យពុកម៉ែបងប្អូនតោះគ្នាចុះឈ្មោះខ្ញុំក៏និយាយតែខ្ញុំក៏ឧទាហរណ៍ណាអញ្ចឹងយកបបលុយភេយារបស់ពុកម៉ែបងប្អូនទាំងគ្នាមកអញ្ចឹងយកមកដាក់ឡើយនេះមកនេះដូចតែខ្ញុំបាននេះអញ្ចឹងហ្នឹងហើយយកមកដាក់ឡើយហ្នឹងមកឥឡូវខ្ញុំប្រេកតិចមកអូខេយកមកដាក់តែប៉ុណ្្នឹងមកគឺវាអត់ញេញ៉ៃទេគឺក្នុងកបបលុយកបបលុយភេយារបស់យើងគឺវាច្បាស់ជាមានតម្រងអញ្ចឹងហើយអាលេខកូដកបបលុយភេយារអានេះក៏ខ្ញុំលើកឧទាហរណ៍ទេគឺមិនកបោបលុយនេះទេអូខេហ្នឹងហើយអញ្ចឹងពុកម៉ែបងប្អូនទាំងគ្នាអាចចុចកន្លែងនេះបានចុចទៅចុចកន្លែងលឿងលឿងហ្នឹងហ្នឹងហើយចុចទៅគឺនេះឃើញទេនៅពេលដែលចុចឈ្មោះគឺវារត់អញ្ចឹងអញ្ចឹងមកន័យថាវារលុយយើង free គឺយើងមិនបាច់ហត់នៅទៅធ្វើស្អីវាទេគឺយើងទុកចោលទៅវានឹងឡើងលុយដល់ខ្លួនឯងហើយណៃយើងក៏ចុះឈ្មោះហើយយើងទុកចោលហ្នឹងទៅយើងអាចរកលុយជាមួយនឹង website មួយហ្នឹងយ៉ាងងាយស្រួលអូខេ website មួយហ្នឹងព្រោះខ្ញុំទំចុះឈ្មោះដែរទេទំចុះឈ្មោះទំមាញ់មាញ់ដែរទេព្រោះខ្ញុំទំរកឃើញដែរអញ្ចឹងណាអូខេណៃគឺ website មួយហ្នឹងគឺមើលទៅល្អដែរយើងចុះឈ្មោះទុកចោលយើងអត់ហត់នឿយជាមួយនឹងវាក៏ដាក់តានេះរបស់យើងទៅយើងដាក់តាលេខកូដកបោបលុយភេយារបស់យើងទៅគឺយើងអាចរកលុយជាមួយវាបានហើយអូខេគឺងាយស្រួលហ្នឹងហើយគឺកន្លែងនេះគឺកន្លែងចំនួនមនុស្សលេងទំលេងបាននេះទេព្រោះ website ថ្មីដែរអញ្ចឹងណាអញ្ចឹងចំនួនដែរអានេះគឺចំនួនគេគិតសរុបមកអានេះ60ថ្ងៃគឺគេឲ្យយើងប៉ុណ្ណេះគឺនិយាយទៅពុកម៉ែបងប្អូនតោះគ្នាអាចមើលកន្លែងកន្លោនេះបានគឺពុកម៉ែបងប្អូនតោះគ្នានឹងទទួលបាន free ពី website ហ្នឹងគឺប៉ុណ្ណឹងអូខេចំនួនរហូតដល់មួយឆ្នាំបាន 31.536 រូយ៉ាងណាអូខេក្នុងមួយឆ្នាំគឺយើងអាចរកជាមួយវាបានប៉ុណ្ណឹងណៃគឺ website មួយហ្នឹងគឺល្អដែរបើសិនជាពុកម៉ែបងប្អូនទាំងគ្នាចុះឈ្មោះមួយវាក៏ល្អដែរយើងទុកចោលទៅដើម្បីឲ្យរក free ឲ្យយើងអញ្ចឹងណាអូខេណៃចាំមើលគឺយើងទុកចោលអញ្ចឹងទៅគឺយើងអាចដកលុយបានជាមួយវាចំនួន100រូ
គឺយើងអាចដកលុយបានពី website វាហ្នឹងហើយអូខេហ្នឹងហើយអញ្ចឹងខ្ញុំនឹងដាក់ link ដើម្បីឲ្យពុកម៉ែបងប្អូនទាំងគ្នាងាយស្រួលចុះឈ្មោះរកលុយជាមួយវាអូខេណៃគឺ website មួយហ្នឹងគឺខ្ញុំមានតែប៉ុណ្្នឹងទេបើសិនជាចូលចិត្ត complete ជួយ like ហើយ subscribe channel ខ្ញុំអ្នកមួយផងហើយដាក់សញ្ញាកណ្ដឹងដើម្បីទទួលបានវីដេអូដែលថ្មីថ្មីជាមួយនឹង website KX Money Online ទាំងអស់គ្នាអូខេជួបគ្នានៅវីដេអូក្រោយ